Plap bia chao tư. Ban, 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 ban. Cái đường tôi không có mà tôi. À, cái đường. Bà sẽ đi thả. Em trong bằng cô sẵn khi mất tí. Ờ. Bà cả nà ai nên ta đơn tật tăng. Mình nghe nè, rút rung xa mà kì. Sang sân là phiếp chút để phục lục tí nữa. Chúng bà chìm vào vông của bà chứa nữa. Mình cái đây mấy ta chỉ có ai tự ọc nên rút tí. Ây, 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 ខ្លាំងណាស់គិតអីក៏មិនកើតគិតអីក៏មិនចាញ់ដែររួមហើយយកបានកម្រាមឲ្យយើងលួចលើកសួយសហករជាមនុស្សឲ្យវាស៊ីរកពេលរកវេលាបានបញ្ជាហើយឲ្យគេទៅធ្វើសឹកសង្គ្រាមតែមិនដាច់ឈ្នះសោះបុត្រីបិតាបិតាគិតថាបុត្រពុតជាខ្សែយ៉ាងយាមខាងឡើយ Bây ta Bất bất ơi chiếc say Bây ta say Bây ta
ក៏ប៉ុន្តែមិនថ្មីទេវរវង្ស
Stach ang ni mui ni mui. Mình là kẹp hai sấy pi bay chỉ đường thòm mặt đá lai. Mình ai tê là hai cho. Pe tại địa Apple sấy ni. Dương sơn nôm po. Ai bắt tay dương thưa chia kẹp hai sấy ti mui. Con lộc hai sấy thấy nè. Ai thưa chia kẹp hai sấy ti pi. Ta vừa phơi mai tê. ត្រីអរខ្លាំងណាស់ព្រះអង្គអូហើយលោកមហាសេដ្ឋីក្រោយព្រះអភិសេកហើយបីប្រចាំទៀតយើងនឹងប្រកាសរៀបអភិសេកឲ្យវរវងឡើងក្រុងរាជជំនួសយើងឮទេទទួលព្រះរាជបញ្ជាក្រាបតទទួលព្រះរាជបញ្ជាក្រាបអូណាស់ល្អណាស់ល្អណាស់
ាស់បងសូវងម្ចាស់បងសូវងព្រមីតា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 នៃណាម្ចាស់បងអីណាមានរឿងអីទៅក្រាបទៅមហាសៃអូនក្រំតែបងទុំលងលក់មួយសន្ទុះបានសបិននិមិត្តឃើញម្ចាស់បងសូវងស្រែកទាំងហើយហើយម្ចាស់បងម្ចាស់បងនៅឯណាម្ចាស់បងនៅឯណាព្រះស្វាមីសូមប្រសើរណៃគុំកាត់អីនេះក្រំតែជាសំបុកតែក្រាប់ទៅប៉ុណ្ណាយ៉ាងនេះបៃតាក៏មិនខត់បុតដែរសូមបិបុតចេញធ្វើដំណើរទៅហើយឆាប់វិលត្រឡប់មកវិញតើបុតយកមហាសិទ្ធិទាំងពីរអង្គទៅយ៉ាងណាម្ចាស់បងឲ្យខ្ញុំម្ចាស់សុំតើដែរទៅខ្ញុំម្ចាស់ចង់ទៅតាមព្រះស្វាមីខ្លាំងណាស់មកកត់ទេវីដួងចិត្តថ្លៃថ្លាមៀបងអើយប្របងបងចង់យកមហាសិទ្ធិទាំងពីរទៅជាមួយក៏ប៉ុន្តែព្រះជាបៃតាជាអង្គម្ចាស់ទូប្របង្គំជាខ្ញុំសូមជៀងសវណ្ណគិរីវីទៅជាមួយទូប្របង្គំជាខ្ញុំចំណែកមកុដទេវីទូប្របង្គំជាខ្ញុំសូមផ្ញើនឹងប្របិតាព្រោះថាការធ្វើដំណើរក្នុងព្រៃប្រក្សាលេតាវជ្រោះជ្រងចលងដងព្រៃទាំងឡាយសម្បូរតែទៅពួកអាសាមៀព្រមទាំងខ្មោចព្រិបិសាចអាសូរកាយខ្លាចតែទូប្របង្គំជាខ្ញុំគ្មានសមត្ថភាពការពារមហាសិទ្ធិទាំងពីរមកុដទេវីកាត់ប្រហារតៃទៅបើកាលណាទូប្របង្គំជាខ្ញុំបានជួបបរិយមនោះហើយនោះទូប្របង្គំជាខ្ញុំនឹងវិលមកមហានគរសាជាថ្មីបងណាអូនណារាជបុត្រហើយចាំព្រះស្វាមីមកត្រង់យកខ្ញុំម្ចាស់ទៅមួយអង្គទៀតព្រះស្វាមីមិនអាចការពារអក្យមហាសៃដល់តែពីអង្គបាននោះទេតែចាំយកម្ចាស់អូនទៅម្ចាស់អូនបងសុំចាំថាមើលថែរក្សាព្រះស្វាមីឲ្យបានល្អណាអូនណាសូមម្ចាស់បងទុកចិត្តលើខ្ញុំម្ចាស់ចាស់ណាហើយចាស់
ាល្អណាស់ល្អណាស់បើអញ្ចឹងរៀបបတ်រៀបចំដំណើរទៅណាស់លោកមហាអូបរាជករណាថ្លែងមើលរៀបចំកងពលសេនាដង្ហែព្រះអង្គយាងទៅលីទេទទួលព្រះរាជបញ្ជាក្រាបទូលសំភារវិញព្រះបងព្រះស្វាមីអូនលីលោកឪពុកទៅបងកូនសំលៀកបុកសិនហើយសំបុកថែរក្សាខ្លួនផងណាពុកណាទៅចុះកូនចំណែកកូនកូនចឹងដែរថែរក្សាព្រះអង្គឲ្យបានល្អផងណាចុះបងទៅចុះព្រះជាបិតាមហាសេនថ្លៃថ្លាព្រះបងបងលីអូនមេគ្រាបបិតាទូបង្គំជិះចុះយាងចុះមិនចាំថាបង្គំលីហើយមហាសេអូនសួស្ដីព្រះស្វាមីព្រះស្វាមីចាប់បានត្រៃបៃតាព្រះបងកុំព្រឺហាតៃអីស្ដេចយើងយកណាក់វិញចុះលើទេខ្ញុំមិនចេះដឹងហើយព្រះបៃតាលោកមហាអូបរាជណាថ្លែងពិសេសមើលរៀបចំក្បួនតបនឹងឲ្យជូនផៃព្រះអង្គទៅលើទេទទួលព្រះរាជបញ្ជាក្រាបទូលអញ្ជើញទៅចុះស្ដេចយើងព្រះស្វាមីមហាសេអូនព្រះបងក្រាបទូលអំឃើញទេសាលេតាវជ្រឹងច្រឡងដងព្រៃទាំងឡាយគួរជាទីកើយគុណរមនីសម្រាប់ជីវិតយើងណាអូនណាមិនមែនព្រះអង្គអូនឃើញទីណោះណោ